បាទជម្រាបសួរបងប្អូនប្រុសស្រីទាំងអស់វិលមកជួបគ្នាម្ដងទៀតហើយនៅក្នុង Channel ក្រុមរជាតិរបស់ខ្ញុំបាទហើយនេះយើងនឹងនិយាយអំពីខេត្តកោះកុងម្ដងបាទកោះកុងគឺជាខេត្តនៃប្រទេសកម្ពុជាបាទទីរួមខេត្តកោះកុងគឺក្រុងខេមរភូមិន្ទបាទខេត្តនេះដែលមានក្រុងខេមរភូមិន្ទជាទីរួមខេត្តស្ថិតនៅភាគនិរតីនៃប្រទេសកម្ពុជាខេត្តកោះកុងមានព្រំដែនព្រំប្រទល់ខាងជើងជាប់នឹងខេត្តពោធិ៍សាត់និងខាងកើតជាប់នឹងខេត្តកំពង់ស្ពឺកំពតនិងព្រះសីហនុខាងត្បូងនិងខាងលិចជាប់នឹងឈូងសមុទ្រថៃនិងមួយផ្នែកនៃចង្វាត់ត្រាតបាទនៃប្រទេសថៃអំពីប្រវត្តិនៃខេត្តនេះបាទមុនសម័យអាណានិគមនិយមបារាំងបាទចង្វាត់បច្ចុប្បន្នឬខេត្តសៀមបាទអតីតកាលនៃក្រុងកោះកុងឬខេមរភូមិន្ទសៀមបានរឹបអូសមកធ្វើជារបស់ខ្លួនក្នុងសម័យរជ្ជកាលទី5ហើយដែលជាខេត្តជាប់ប្រទល់ដែនសមុទ្រមានភាពសំខាន់ដូចជានឹងចង្វាត់ចន្ទបុរីនិងចង្វាត់ត្រាតជាអតីតផងដែរបច្ចុប្បន្នមានទីតាំងស្ថិតនៅក្នុងក្រុងខេមរភូមិន្ទនៃខេត្តកោះកុងរបស់ប្រទេសកម្ពុជាដែលដែនដីខេត្តនេះត្រូវបានធ្លាក់មកជារបស់បារាំងព្រមជាមួយនឹងផ្នែកខាងស្ដាំទន្លេមេគង្គគឺខ្វែងជ័យបរិយបាទនឹងខ្វែងចម្ប៉ាស័កកាលគ្រិស្តសករាជ1904តាំងពីដើមមកកោះកុងគឺជាខេត្តមួយរបស់រាជាណាចក្រខ្មែរតែរហូតមកដល់សម័យដែលខ្មែរស្ថិតនៅក្រោមការត្រួតត្រារបស់សៀមប្រជាក្រុងសៀមក៏ព្រះអង្គបរមរាជអង្ការឲ្យតាំងកោះកុងជាផ្នែកមួយរបស់ក្រុងត្រាតបាទនៅគ្រិស្តសករាជ1855ព្រះបាទសម្ដេចព្រះចោមខ្លៅចៅយូហួបានមានព្រះបរមរាជអង្ការឲ្យតាំងកោះកុងដោយព្រះរាជទាននាមក្រុងនេះថាក្រុងបច្ចន្តគិរីខេត្តបាទដើម្បីឲ្យคลายជាក្រុងជាប់សមុទ្រផ្នែកខាងកើតរបស់សៀមដោយសារជាក្រុងដែលមានផ្ទៃដីជាប់នឹងប្រទេសខ្មែរនិងប្រទេសយួនខេត្តដែលរជ្ជកាលទី4ព្រះបាទសម្ដេចព្រះចៅចោមខ្លៅចៅយូហួព្រះរាជទានកោះកុងថាបច្ចន្តគិរីខេត្តគឺដើម្បីឲ្យជួននឹងក្រុងប្រជូបគិរីខណ្ឌដែលស្ថិតនៅភាគខាងលិចរបស់ថៃហើយដែលក្រុងទាំងពីរនេះស្ថិតនៅក្នុងរយៈទទឹងដូចគ្នាបាទមកដល់គ្រិស្តសករាជ1879
ព្រះបាទសម្ដេចព្រះចោមខ្លៅចៅយូហួរទ្រង់ព្រះករុណាព្រះរាជជាអនុញ្ញាតឲ្យព្រះអង្គម្ចាស់សាយសនិទ្ធសវង្សចាត់តាំងស្ថានីយ៍ទាហានជាយដែនសមុទ្រភាគខាងកើតឯក្រុងជុលបរិបាងព្រះស្រុកបាងលមុងក្រុងរយងក្រុងខ្លែងក្រុងច័ន្ទបុរីស្រុកខ្លុងក្រុងត្រាតក្រុងបច្ច័នគិរីខេត្តនិងកោះសមេតក្រៅបាទដើម្បីតទល់នឹងបារាំងតាមដែនសមុទ្រតមកនៅគ្រិស្តសករាជ1892បារាំងចាប់ផ្ដើមប្រើទាហានបង្ខំថៃដោយលើកកងទ័ពមកដេញទាហានថៃឲ្យចេញពីដែនដីផ្នែកខាងឆ្វេងនៃទន្លេមេគង្គដែលជាហេតុបណ្ដាលឲ្យជាយដែនថៃមានបញ្ហាទ្វេឡើងហើយដូចនេះព្រះអង្គក៏ព្រះរាជជាអនុញ្ញាតតែងតាំងកម្មការប្រឹក្សាការពារព្រះរាជណាចក្រខេត្តឡើងនិងចាត់កងបញ្ជាការទ័ពតាមក្រុងដែនសមុទ្រឡើងនៅគ្រិស្តសករាជ1893រាជការសៀមបានតែងតាំងឲ្យនាយពួលនាវាចក្រខ្វាពញាជួលយុទ្ធយោធិនជាអ្នកចាត់ការការពារព្រះរាជណាចក្រខេត្តភាគខាងកើតខាងក្រសួងការបរទេសក៏មានបញ្ជាមកចៅវាយខេត្តនៅតំបន់នេះដោយរួមទាំងក្រុងបច្ច័នគិរីខេត្តផងហើយជួយពញាជួលយុទ្ធយោធិនចាត់ការគ្រប់យ៉ាងដែលតាក់ទងនឹងការការពារព្រះរាជណាចក្រខេត្តសម័យអាណានិគមបារាំងនៅថ្ងៃទី13ខែកក្កដាឆ្នាំ1893មានកើតវិបត្តិនៅឯមាត់ទន្លេចៅព្រះញាទូកចម្បាំងរបស់បារាំងបានចូលមកដល់តំបន់ការពាររបស់សៀមនិងរហូតដល់ក្រុងទេពមហានគរឬក៏ហៅថាបាងកកសព្វថ្ងៃបារាំងបានដាក់អវ៉ាដាក់ឱសានវាតឲ្យថៃបដិបត្តិតាមនាថ្ងៃទី20កក្កដាដោយទុកពេលឲ្យ48ម៉ោងចំណែកឯខាងថៃវិញបានឆ្លើយតបនៅថ្ងៃទី22ខែកក្កដាតែមិនបានបំពេញបំណងរបស់បារាំងទេហេតុដូចនេះនាថ្ងៃទី24ខែកក្កដាឆ្នាំខែកក្កដាបារាំងក៏បានប្រកាសផ្ដាច់ទំនាក់ទំនងផ្នែកការទូតជាមួយបារាំង2ថ្ងៃក្រោយមកគឺនៅថ្ងៃទី26ខែកក្កដាបារាំងក៏បានបញ្ជូនមេបញ្ជាការជើងទឹកតំបន់ខាងកើតឲ្យពាត់ឡោមឈូងសមុទ្រថៃចាប់តាំងពីហេមចៅឡាយរហូតដល់បរិវេណហេមក្របាំង
នឹងនៅថ្ងៃទី29ខែកក្កដាបារាំងក៏បានប្រកាសបិទឡោមឈូងសមុទ្រថៃជាលើកទី2ដោយពង្រីកបន្ថែមបរិវេណកោះសាមេតរហូតដល់ហេមលិនដែលជាហេតុធ្វើឲ្យថៃត្រូវទទួលយកអសានវាតរបស់ថារបស់បារាំងតែនៅថ្ងៃព្រឹកឡើងបារាំងឆក់ឱកាសកំណត់បញ្ជាបន្ថែមទៀតដោយប្រកាសរឹបអូសយកបាក់ណាំឬមាត់ទឹកនិងក្រុងចន្ទបុរីជាឆ្លើយនិងបង្គាប់ឲ្យថៃដកចេញពីផ្នែកខាងឆ្វេងទន្លេមេគង្គថែមទៀតថៃចាំបាច់ត្រូវយល់ព្រមដោយគ្មានវិធីជ្រើសរើសនៅពេលដែលថៃបដិបត្តិតាមពាក្យបញ្ជានេះហើយបារាំងក៏បានដកការពាត់ឈូងសមុទ្រថៃនៅថ្ងៃទី3ខែសីហាឆ្នាំវេលាម៉ោង12ថ្ងៃត្រង់តែការរឹបអូសយកបាក់ណាមនិងក្រុងចន្ទបុរីនៅតែបន្តដដែលតមកមានការធ្វើសន្ធិសញ្ញាបញ្ឈប់សង្គ្រាមដោយមានសន្ធិសញ្ញាចុះថ្ងៃទី3ខែតុលាឆ្នាំ1893នៅក្នុងសន្ធិសញ្ញានេះមានកំណត់ថារដ្ឋបាលបារាំងនឹងបាននៅតាំងបន្តនៅក្រុងចន្ទបុរីរហូតការងារទាំងឡាយដែលមានចែងក្នុងសន្ធិសញ្ញានេះត្រូវបានសម្រេចរួចរាល់បើទោះបីភាគីថៃបដិបត្តិតាមបំចំណុចនានាដែលបារាំងបង្គាប់បញ្ជាគ្រប់យ៉ាងណាក្តីបារាំងក៏នៅមិនព្រមដកទាហាននិងនៅគ្រប់គ្រងក្រុងចន្ទបុរីរអស់រយៈពេល10ឆ្នាំដែលជាហេតុតម្រូវឲ្យមានធ្វើសន្ធិសញ្ញាថ្មីមួយច្បាប់ទៀតគឺចុះថ្ងៃទី13ខែកុម្ភៈឆ្នាំ1903ពេលនេះទើបបារាំងដកកម្លាំងចេញពីចន្ទបុរីតែបានចូលទៅកាន់កាប់ក្រុងត្រាតបារាំងហៅថាត្រាតបាទក្រុងថៃហៅថាត្រាចបារាំងហៅថាត្រាតបាទនឹងបណ្ដាកោះទាំងឡាយនៅភាគខាងត្បូងនៃហេមលិននឹងរហូតទៅដល់កោះកុងភាគីថៃចាំបាច់ត្រូវប្រគល់ក្រុងត្រាចនិងក្រុងបច្ចន្ទគិរីខេត្តឲ្យដល់បារាំងនាថ្ងៃទី30ខែធ្នូឆ្នាំ1904តំបន់ទាំងនេះត្រូវធ្លាក់លើការគ្រប់គ្រងរបស់បារាំងរហូតដល់ថ្ងៃទី23ខែមីនាឆ្នាំ1906ទើបមានការឯកភាពធ្វើសន្ធិសញ្ញាមួយច្បាប់ទៀតដែលឲ្យឈ្មោះថាសន្ធិសញ្ញារវាងសម្ដេចព្រះចៅផែនដីសៀមជាមួយប្រធានាធិបតីហង់រីហ្វីលីបបារាំងទើបប្រគល់ក្រុងត្រាចមកថៃវិញតែភាគីថៃត្រូវបាត់បង់ដែនដីខ្មែរផ្នែកខាងក្នុងថៃហៅថាមណ្ឌលបូព៌ាគឺក្រុងបាត់ដំបងថៃហៅព្រះដំបងសៀមរាបនិងសិរីសោភ័ណ្ឌថៃហៅស៊ីសុផុន
ជាការដោះដូរតែប្រកាសថាក្រុងបច្ច័នបច្ច័នតគិរីខេត្តឬក៏កោះកុងនេះបារាំងមិនបានប្រគល់ឲ្យមកថៃវិញទេបច្ចុប្បន្ននេះក្រុងបច្ច័នគិរីខេត្តកោះកុងបានคล้ายជាផ្នែកមួយនៃប្រទេសកម្ពុជាការបាត់បង់ផែនដីកោះកុងនាសម័យនោះប្រវត្តិសាស្ត្រថៃមិនមានចោះអំពីការបាត់បង់ដែនដីកោះកុងទេដោយចោះដោយចោះដោយរួមក្នុងករណីដែនដីខេត្តត្រាចប៉ុណ្ណោះព្រោះនៅគណៈនោះថៃត្រូវការដែនដីខ្មែរភាគខាងលើខ្លាំងណាស់គឺដែនដីអេសានខាងត្បូងបច្ចុប្បន្នរួមមានអតីតខេត្តខ្មែរមួយចំនួនដូចជាស្រីស្លាកែតសុរិនបូរីរំជាដើមដោយមានកំណត់យកភ្នំដងរែកជាខ្សែកំណត់ខេត្តដែនដែលបារាំងក៏បានយល់ព្រមរជ្ជកាលព្រះស៊ីសុវត្ថិមុនីវង្សក្នុងរជ្ជកាលព្រះបាទស៊ីសុវត្ថិមុនីវង្សនៅក្នុងឆ្នាំ1927ដល់ឆ្នាំ1941ខេត្តកោះកុងជាស្រុកចំមកជាស្រុកចំណុះខេត្តកំពតដែលចង្វាយស្រុកកោះកុងមានងារជាបិជ័យរឿងរិទ្ធបាទសម័យសង្គមរាស្ត្រនិយមការផ្ដាច់ចេញពីខេត្តកំពតតាមព្រះរាជក្រមលេខ24ន.ស.ចុះថ្ងៃទី13ខែមករាឆ្នាំ1958នៃគ្រិស្តសករាជបាទស្រុកដែលនៅក្នុងខេត្តកោះកុងមានបទុមសាគរគិរីសាគរកោះកុងស្មាច់មានជ័យមណ្ឌលសីមាស្រែអំបិលថ្មបាំងកំពង់សិលាបាទសម័យខ្មែរក្រហមកាលសម័យខ្មែរក្រហមភូមិភាគបស្ចិមឬភូមិភាគ401ភូមិភាគនេះដឹកនាំដោយជូជេតហើយរួមមានខេត្តកោះកុងនិងខេត្តកំពង់ឆ្នាំងទាំងមូលនិងផ្នែកខ្លះនៃខេត្តកំពង់ស្ពឺចំណែកភូមិសាស្ត្រវិញខេត្តនៅចុងនិរតីបំផុតនៃប្រទេសកម្ពុជាគឺកោះកុងមានខ្សែឆ្នេរសមុទ្រដ៏វែងដែលមិនទាន់បានអភិវឌ្ឍនិងទីខាងក្នុងព្រៃភ្នំដែលមានដែលមិនអាចចូលទៅដល់កោះធំល្វឹងល្វើយហ៊ុំព័ទ្ធដោយផ្នែកនៃជួរភ្នំក្រវាញឧទ្យានជាតិដ៏ធំបំផុតរបស់កម្ពុជាគឺឧទ្យានជាតិបទុមសាគរនិងក៏ជាផ្នែកមួយនៃឧទ្យានជាតិគិរីរម្យអ្វីដែលជាភាពទាក់ទាញទេសចររបស់ខេត្តនេះរួមមានបនលបែងនិងទឹកធ្លាក់ខណៈនោះដែរតំបន់នេះក៏ជាតំបន់នាំចេញហើយសុខោបឋមវត្ថុកំពុងផែថ្មីថ្មីត្រូវបានគេអភិវឌ្ឍឡើងដើម្បីធ្វើពាណិជ្ជកម្មរីឯភ្នំវិញគឺមានភ្នំក្រវាញបាទ
ស្រុកនិងក្រុងបច្ចុប្បន្នបាទក្នុងក្រុងបច្ចុប្បន្នយើងបានដឹងហើយគឺមានបទុំសាគរគិរីសាគរកោះកុងខេមរៈភូមិន្ទបាទជាអតីតស្រុកស្មាច់មានជ័យបាទមណ្ឌលសីមាស្រែអំបិលថ្មបាំងជាដើមបាទការឆ្លងកាត់ព្រំដែនបាទ